បាទបងប្អូនការប្រកួតសាជាថ្មីរវាងក្នុងការប្រកួតស៊ីសបាត់បេងក្លូរីធូណាមិនរដូវកាលទី4ដែលនេះគឺជាការប្រកួតរវាងក្រុម Low Priority Q ជាមួយនឹង Zeus Mythical បាទហើយនេះគឺជាហ្គេមទី2ដែលខាងក្រុម Zeus Mythical គាត់បានឈ្នះហ្គេមទី1រួចបាត់ទៅហើយបាទឥឡូវយើងកំពុងអាចនិយាយអីឥឡូវពួកអី Zeus Mythical គាត់ព្យាយាមដើរ3នាក់ចូលមកលុកលុយនៅក្នុងត្រីរបស់ Low Priority ហើយយ៉ាអត់ថយក្រោយទេគូគាត់ចាំរីវេចាំក៏បោះពួកគាត់ហ្មងបាទអាយ៉ាអូរូតអត់ដាច់ជីអូរស់ទេមើលទៅផ្ទុះបណ្ដៃមកគាត់បាទស្លាប់អត់ដាច់ជីអូតែគាត់មួយហើយបាទ first blood តែម្ដងអាយ៉ាឥឡូវនេះបញ្ញាកំពុងតែបាញ់គ្នាជាមួយនឹងនោះ B ណាអត់អីទេថយក្រោយសិនគូគាត់អត់ខ្វល់គូសំខាន់ឲ្យគាត់បាន fan បាទ Zeus Mythical កាចមែនតើបាទឥឡូវយើងសូមអធិស្ឋានអ្នកលេងតិចតួនគាត់រៀងថយថយក្រោយបន្តិចបាទខាងក្រុម Low Priority Q Lens លេងដោយ Unknown Error Noob BX បាទលេង Sky ហើយចំណែក Illusion លេង Adagio Suspectical ចំណែក Team មក Suspectical ក៏គាត់ Lira លេងដោយ Sengong ហើយ Rico លេងដោយបញ្ញាPKA ហើយជាមួយនឹងជូគាត់លេង F លេងដោយ F King Clash អូយគឺធៀបឈ្មោះគាត់ជីឆោណាបាទហ្នឹងហើយហៅតែ Angela ជីជីហើយបាទយំហៅតែជីជីមានហ្នឹងហើយហៅជីជីបានហើយហ្នឹងបានណាអាយ៉ាឥឡូវ stun យ៉ា Lens ឈាមតិចទេឥឡូវបញ្ញាព្យាយាមបាញ់ទៀតអាយ៉ា box speed ឲ្យមកគ្រាប់ទៀតអូដាក់ skill ទី1រត់បានឡើយហ្នឹងដោយសារតានៅក្នុង jungle គាត់អត់គាត់ដឹងគាត់អត់ទាន់មានវាយគ្នាទេបាទអញ្ចឹងយើងមើលតែលើ land បានហើយបាទគេថា sky ត្រូវបានខាងក្រុម Zeus Mythical ធ្វើបាក់មែនតើបាទ Zeus Mythical នេះផងដែរគឺជាក្រុមបាទចាស់ពានរង្វាន់របស់ Nubi GMK Kindness Tour កាលពីថ្ងៃអាទិត្យនេះគាត់ទទួលបានលេខ3ហើយចាក់ជាប់ហើយបាទគាត់តែចាក់លេងចាក់ធ្វើឲ្យអស់ឈាមហើយ Zeus Mythical Recall ទៅទេទាំងអស់គ្នាតែយក item មកឈាមអត់អស់ទេតែតែយក item ចំណែក Nubi នេះសល់ឈាមតិចអត់ទាន់បានទៅទេទេដែលខាងក្រុមឡាអូឡូប្រាអូធីមក3នាក់ហើយចាំមើលអត់ដឹងមាន3នាក់ហើយឆេះដល់12នាក់មករាប់តាហ៊ីលបាទអត់ឈាមតិចក៏ហ៊ីលដែរបាទពួកអីហ៊ីលហ្វ្រីហ្វ្រីមកផ្លាតពេញផ្លាតពេញបាទដាក់ទៅនៅនោះ B ក៏គាត់អត់ទៅគាត់ទៅតែតែគាត់ព្យាយាមនៅត្រាំយក experience ត្រាំយក goal នឹងបាទឈាមតិចអាយ៉ាចាក់ជាប់ចាក់ដូចបោះទីងកុំអាយ៉ាដាក់បាញ់វិញឡែនចង់ចង់ស្លាប់ដែរបាទប៊ីស្លាប់ចាក់ជាប់អាយ៉ាទៅហើយឡែនណាដាជីអូចូលមកភ័យមែនតើបាញ់មកគ្រាប់ពីគ្រាប់ចង់ទៅផ្ទះវិញគឺមានអារម្មណ៍ថាទីងកុំគាត់ទៅលេងកាគឺគាត់មិនយកមកដល់ហ្មងបាទអាយ៉ាដាជីអូទៅទៀតហើយបាទរីងកូនេះបាទកាចខ្លាំងណាស់បាទខាចតាំងតាមពីដើមហ្គេមនេះបាទចាក់ជាប់បាទនៅទីទី5នេះផងដែរបាទខាង Zeus Mystical គាត់នាំមុខមុនខៀល3ទៅនឹង0ទៅហើយហើយចំណែកគោវិញគឺខុសគ្នា2k បាទគឺ 11k ទៅនឹង 9k ចាក់ចាក់ជាប់ទេឡានជះត្រូវ2នាក់
ចាំយ៉ាងម៉េចទៅហើយបាទអាដាជីអូមានបញ្ហាឬណាអត់អីទេយកមកហើយ3អ្នកទៅហើយសម្រុកទៅលើ Sky ដែរបង Sky ស្លាប់បាត់ទៅហើយហេតុមិនទេមិញជូលីគាត់បាញ់នេះផងបាទមើលទៅប្រហែលជាគាត់ផងបុកថយរត់មួយហ្នឹងហើយបាទបើសិនជាមានឱកាសប៉ុន្តែមើលទៅមានអាដាជីអូមានឡែនស្អីហ្នឹងរៀងប្របាក់ព្រោះឲ្យពេលចូលទៅឡែនស្គាត់ជះចេញហើយអាយ៉ាចូលទៅស្តាន់ពីចង្អាយតែម្ដងបាញ់ទៅអូផុយតែម្ដងអូដូចអាដាជីអូមួយហើយហើយដូចក្រដាស់អញ្ចឹងបាទអាដាជីអូបាទលើ3អ្នកជុំគ្នាទៀតហើយតែលើក៏ជន់ flare នៅថាមានគ្នា3អ្នកជូលីព្យាយាមបាញ់ព្យាយាមទៅយកសັດឡើងឈាមអាហើបែបសັດត្រិនបាទលើក៏ return home ទាំង2អ្នកអីក៏ទៅយក item មកមើលរំថាគាត់លេងកាយដូចមុនហ្នឹងចឹងមុនហ្នឹងគាត់លេងថាទីទី2ទី3ក៏អាចបុកវា2ថយរ៉េតពេលឥឡូវហ្នឹងគឺធំតានាទីទី5គាត់អាចស៊ីឃៀបានដល់5ណោះនាំមកគេឆ្ងាយបាទហ្នឹងហើយតែពេលស៊ីចឹងទៅគោលយើងក៏ខុសគ្នាបាទនិយាយទៅគោលខុសគ្នាដល់2000ដែរឥឡូវ3ទល់នឹង2ចាំមើលគាត់ចាក់ទេអត់ចាក់អត់ហ៊ានប្រហែលជាគាត់គិតថាជូលីនៅចិត្តហ្នឹងឥឡូវ3ស្មើជូលីចូលតែអត់ដាក់ឲ្យទីបាញ់ចូលតែម្ដង Last kill ហ្មងគឺក៏អត់ខ្វល់ទេគឺគាត់ចូលតែកាត់ក្ដារទីគេហ្មងបាទឥឡូវអាយ៉ាឡានសោះឈាមម្ដាយអត់ស្លាប់ទេដាច់អដាជីអូវិញហីបាទអដាជីអូចូលតែដាក់ឲ្យទីចឹងទៅគាត់ត្រូវបានគេសម្រុកលើនឹងនឹងនឹងនេះហ្នឹងបងមីដឹងតែដាច់ហើយបាយគាត់ប្លែកគេមិនតែគាត់សុកចិត្តប្លែងដើម្បីឲ្យមានសុខភាពកុំឲ្យងាប់ហេរ៉ូហ្នឹងហើយបើតែងាប់ហេរ៉ូគេអាចលិចគេអាចបន្តទៅតបមួយទៀតណាហើយនេះក៏មែនលើទី1គឺបានទៅលើខាងក្រុមជូស្មីតខលហើយពី191 goal โอเคแล้วชูกว่าแล้วกอดกระตับผีแฟมไหมบาทแล้วก็สำหรับจัดนาไงไปให้เจริเซียทิมไฟมือเติมไงเธออ้อป้อมได้จังเตอร์ไม่ในจัดจัดเคลียร์เตอร์แกลบวันช่วยเคลียร์วันจันอย่าโจมาจะจอบปีนี้ให้อาร์ตี้ที่ไทยอาร์ตี้ที่ไทยโอ้ได้เอโกอาร์ตี้ปีแบบលេងកាច់មានថាអត់កាច់ក៏អត់ជឿដែរបាទអត់កាច់មិនបាត់ទេអូហូដែលស្ដាន់នេះបាទស្ដាន់អស្ដាន់អហើយទៀតដែលនៅសល់ស្កាយតែឯងចាំមើលបាទអត់សូវក៏អាយចូលមកហោះអាទីមកទាំង3អ្នកនៅចិត្តចិត្តនឹងតែម្ដងសម្រាប់បានយ៉ាងស្រួលអឺមកគាត់ទៀតស្លាប់ឡៃរ៉ាបានសង្ស័យគ្នាគាត់នៅចិត្តនឹងទាំងទៅបាំងឈាមមើលអត់ឃើញថាអ្នកគេវាយណាគេបាទតែឡាចឹងទៅឡេរ៉ាស្លាប់ក្រំដៃប៉មតែម្ដងបានលើស្ងាត់ទៀតហើយពួកគាត់រៀងថយសិនអូហូតែទីងគោគាត់ទៅមុខរហូតមកគាត់ខ្លាចមិនយល់ទេមានគ្នាគាត់ចាំជួយដែរបាទ
គាត់ថាលីដាក៏គាត់ដាក់ឈាមមកគ្រប់កន្លែងគ្រប់ពេលអត់ទីទៀតហើយចំពេញដំណឹងតែម្ដងគាត់ថា Sky ក៏អត់មានប្លង់សម្រាប់ទប់អាទីបោះឈូទេគាត់ថាកណ្ដាមកគាត់រហូតបាទទូចអាយ៉ាស្តាន់ជាប់ទៀតហើយឡារ៉ាហក់ចូលមកចាំជួយបាទឥឡូវសម្លេះបានដាជាអូនមកទៀតហើយសោះតែ2នាក់ទេខាងក្រុមលោករ៉ូឫស៊ីអឺ LPQ បាទលោករ៉ូធីតែឡើយគាត់កាត់មកបាន2វិញហើយអាយ៉ាគឺថាពួកគាត់អត់ហ៊ានចូលវិញបាទសុខចិត្តលេងឲ្យគេគាត់ការពារគាត់អស់មកគាត់ឯងវិញបាទបាទមុននឹងគាត់ផ្ដាច់បាននៅក្នុងនាទី12បាទចប់ហ្គេមតែឥឡូវនៅនាទី11ជាងហើយបាទអញ្ចឹងប្រហែលជាអូខូឡាយូរជាងហ្គេមមុនបន្តិចបាទប៉ុន្តែប្រហែលជាមិនអីទេពួកអីខាង Zeus Mythical ងាយស្រួលគាត់បុកសាហាវបាទឥឡូវគាត់ចាប់តាមយកកូនវិញទៀតហើយគាត់ខ្វល់មហាទ្រពលើគាត់ទៀតហើយមហាទ្រពអូបើសិនជាអូបើសិនជាពេលខ្ញុំលេងហ្គេមអូរីងបោះចូលគឺខ្ញុំដាច់ឡើងសឹងតែថាពួកគាត់មក8ម៉ោងបាទឥឡូវនេះ double kill គឺបានទៅលើរីងកោហើយឥឡូវចាំមើលនេះគាត់គាត់បាន triple kill ទេអូឡៃរ៉ាជាអ្នកបដាច់ triple kill អត់ឲ្យទេតែឥឡូវនេះ ace ហើយអញ្ចឹងបានន័យថាហ្គេមនឹងប្រហែលជាចាប់ធំដល់ហើយបើគាត់កាចេញមកក៏ប្រហែលជាទប់អត់ហូតដូចគ្នាបាទដើម្បីខាងក្រុមអឺ Zeus Mythical អឺខ្លាំងច្រើនមែនតើដាក់ទីលើផ្ទះតែម្ដងបាទលើ Vanguard Style តែម្ដងយ៉ាអត់គិតវាយផ្ទះទេវាយ Hero សិនកាចមកគាត់មកលើ Hero មកបាទឥឡូវវាយទេហើយតែនាទីទី12គឺគាត់អាចដាច់អូដូចមិនចឹងមកបងបាទមិញហ្នឹងហើយមិញហ្នឹងគឺ11ជិត12ឥឡូវហ្នឹងគឺ12ជាងហ្នឹងហើយបាទខុសគ្នាមកនាទីបងហ្នឹង 11:40 ហ្នឹងបាទអញ្ចឹងសូមអបអរសាទរទៅខាងក្រុម Zeus Mythical ដែលទទួលបានជ័យជំនះលើការប្រកួតជើងទី2នេះបាទអញ្ចឹងខាងក្រុម Zeus Mythical នឹងបន្តទៅវគ្គបន្តទៀតហើយយើងបាយបាយទៅខាងក្រុម Love Riot TQ បាទអញ្ចឹងបាទខ្ញុំបាទប្រាវហើយនឹងតុកតានឹងខ្ញុំតុកតាបាទនឹងហើយនឹងជួបគ្នាក្នុងគូមួយទៀតបាទនៅក្នុងពេលបន្តិចទីនេះបាទប្រហែលជា10នាទីទេបាទអញ្ចឹងសូមសម្រាប់មួយផ្លែសិនអរគុណ